នៅថ្ងៃទី27ខែតុលាឆ្នាំ2022នេះលោកចំទៀវពុំចន្ទនីអគ្គលេខាធិការកាកបាត់ក្រហមកម្ពុជាបានទទួលជួបសៅរណាយការនិងទទួលអំណោយជាទឹកប្រាក់ប្រមាណ3000ដុល្លារសារដ្ឋអាមេរិកពីក្រុមសប្បុរសជននៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Active People PLC ធ្វើឡើងនៅស្នាក់ការកណ្ដាលនៃកាកបាត់ក្រហមកម្ពុជា លោកចំទៀវពុំចន្ទនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជានៅព្រឹកថ្ងៃទី27ខែតុលាឆ្នាំ2022នេះបានទទួលជួបសាវនាកានិងទទួលដំណោយយថាវិការចំនួន3,000ដុល្លារអាមេរិកពីក្រមការងារសុប្រជាធិបតេយ្យនៃក្រុមហ៊ុនមៃក្រូអរ៉ាយប៉េថោ Active People PLC នៅអគារទីស្តីការកណ្តាលកាកបាទក្រហមកម្ពុជាក្នុងឱកាសទទួលជួបសាវនាកានោះលោកចំទៀវអគ្គលេខាធិការបានពំពេញនមប្រសាសន៍របស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរិទ្ធហ៊ុនសែន ប្រធានកាកបាទក្រហមកម្ពុជាដែលផ្ដាំផ្ញើសួស្ដុកនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះតើទឹកចិត្តសប្បុរសធម៌របស់ Microarray Medical Active People PLC ដែលដឹកនាំដោយលោក Tatsuhiro Ruki Hara ជាអគ្គនាយកដែលបានបរិច្ចាគថវិកាចំនួន3000ដុល្លារអាមេរិកជូនដល់កាកបាទក្រហមកម្ពុជាសម្រាប់ប្រតិបត្តិការមនុស្សធម៌ក្នុងការជួយស្រមូលការលម្បាក់ដល់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតនៅក្នុងប្រទេសកម្ពុជា។ ល anyway, well. ោកជំទាវអក្យលេខាធិការបានអដឹងទៀតថាជារៀងរាល់ឆ្នាំកាកបាក្រហមកម្ពុជាទាំងទីស្នាក់ការកណ្ដាលនិងសាខាទាំងអស់តែតែធ្វើការគៀងគររោគជំនួយពិសារជននានាក្នុងឱកាសទិវា8ឧសភាដើម្បីជួយទៅដល់ប្រជាពលរដ្ឋដែលត្រូវការជំនួយជាចាំបាច់លោកជំទាវបញ្ជាក់ថាការគៀងគររោគជំនួយនេះដែរបានសាខាណាមិនមានលទ្ធភាពគ្រប់គ្រាន់និងផ្ដាល់ជំនួយទៅដល់ប្រជាពលរដ្ឋបានទាន់ពេលវេលាទេគណៈកណ្ដាលនឹងយកទៅបំពេញបន្ថែម ជាស្ដេចនៅក្នុងឆ្នាំ2022នេះកាកបាទក្រហមកម្ពុជាទីស្ដនាការកណ្ដាលបានផ្ដោតទៅលើប្រជាពលរដ្ឋរងគ្រោះទឹកជំនន់នៅភូមិភិយសានរួមមានខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងនិងខេត្តក ੍ਰ េចៃដែលសាខានៅតាមបណ្ដាខេត្តយ៉ានូមានធនធានតិចតួចដែលត្រូវការការគ្រប់គ្រងពីទីស្ដនាការកណ្ដាលបន្ថែមលោកជំទាវបានគូបញ្ជាក់ថាអํานวยដែលត្រូវបានពិសពរបស់ជននានា កាកបាទក្រហមកម្ពុជានឹងយកទៅប្រើប្រាស់ឲ្យចំគោលដៅមនុស្សធម៌ដោយមិនប្រកាន់ពូជសាសន៍ពោសម្បល់ឬនិន្នាការនយោបាយណាមួយឡើយជាពិសេសជនចាស់ជរាគ្មានទីពឹងកុមារកំព្រៀស្ត្រីមិនថ្មីកូនច្រើននិងអ្នកផ្ទុកមេរោគអេតជាដើមលោកតាតស៊ូហេរ៉ូគូរីហារ៉ាអគ្គនាយកគ្រឹះស្ថានមៃក្រូអរ៉ៃមធិធអាក់ធីវភីបលភីអិលស៊ីបានលើកឡើងថា លោកមានការពេញចិត្តគោរពស្រឡាញ់និងសូមកោតសរសើរយ៉ាងខ្លាំងក្លាចំពោះកាកបាទក្រហមកម្ពុជាដែលមានសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរិទ្ធសែនជាប្រធានដែលតែងតែជួយទៅដល់ប្រជាពលរដ្ឋដែលមានជីវភាពខ្សត់ខ្សោយនិងជួបទុកលំបាកបានទាន់ពេលវេលាលោកតាតស៊ូហ៊ីរ៉ូបានឲ្យដឹងទៀតថាអ្វីដែលគ្រឹះស្ថានមីក្រូអរៃម្មធុ Active People PLC ជួយបាននិងជួយទៅតាមលទ្ធភាពដែលអាចជួយបានលោកឲ្យដឹងថាកន្លងមកគ្រឹះស្ថានមីក្រូអរៃម្មធុរបស់លោក កោធ្លាប់បានចុះទៅជួយប្រជាពលរដ្ឋនៅបែកខាងភូមិភិយអេសានផងដែរដោយជួយដើម្បីជាការរួមចំណាយជាមួយការងារមនុស្សធម៌នៅធំមួយនេះក្រុមការងារគ្រិស្តសាសនាមីក្រូរាយវត្ថុ Active People PLC និងចូលរួមជាមួយកាកបាទក្រហមកម្ពុជាក្នុងការចែករំលែកក្តីស្រឡាញ់ទៅដល់ប្រជាពលរដ្ឋទីតលក្រក្រោមការដឹកនាំរបស់សម្ដេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុនរិទ្ធហ៊ុនសែនជាបន្តបន្តទៀត